bạn dừng coi ừ tại bây giờ ừ hai xe tới đó à bạn ban tắt máu ban lên trên tầng ngang rồi ok ខ្ញុំសូមជម្រាបសួរដល់អ្នកស្ដីណាខ្ញុំបានប៊ុនលេងស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះឥឡូវយើងកំពុងតែតាមផ្លូវទៅណាកណាមកទៅកញ្ចេះហ្នឹងហើយយើងទៅខេត្តរតចេះតែជំនួយយើងនេះគឺជាលើកទី 2 ទី 3 ហ្នឹងហើយទី 3 ដែលខ្ញុំទៅខេត្តកញ្ចេះដោយសារតែលើកទី 1 យើងបានតែលេងតែលេងបានឲ្យច្រើនដែរបានតែមើលផ្សោតជាមួយនឹងដេប្រាហ្នឹង ហើយទី3យើងនឹងទៅក្នុងកម្មវិធីឈ្មោះថា Test Nakage សិក្សាអប់រំរបស់ដាប់ចែកទេនឹងជាជីវៈ Yes. ទីវេទរតសូអញ្ចឹងអ្នកទាំងអស់គ្នាបើសិនចង់នឹងថាទីវេទគេខ្ញុំកំពុងថតអេពីសូតរបស់ទីវេទដែរអញ្ចឹងនៅចិត្តរីលីសលើពេកឡានបួនហើយមិនដឹងថារីលីសលើពេកបុលីអត់ទេតែកុំភ្លេចតាមដានទាំងអស់គ្នាហ្នឹងហើយឥឡូវយើងកំពុងតាមផ្លូវទៅយកដេប្រាទៀតដេប្រាក៏ទៅដែរត្រីបហ្នឹង កុំបាយអ្នកគ្នាសួរថាអុយមកនេះប្រាំមកនេះប្រាំមកឥឡូវមកជាមួយឡើយចិត្តរយៈគាត់សិនអូខេយើងមកដល់ហើយដេប្រាក៏បានមកដល់ដែរនិយាយទៅគឺថាដើម្បីកាហ្វេបាទអញ្ចឹងយើងសុខចិត្តគួយឃ្លៀតឆ្ងាយពីគ្នារយៈអត់រយៈចម្ងាយបាទជា2ចាំសិនហើយដើម្បីដាក់កាហ្វេហើយពេលយើងផឹកកាហ្វេអស់ចាំយើងគួយយកគ្នាវិញ អូខេមើលខផអគេផងយល់ហើយគេវាឲ្យដូចគ្នាគ្នាណាគ្នាគេគេណាអរគ្នាគ្នាមើលខផអគេខ្លះផងយល់ហើយអូខេដែរឡើយខ្ញុំចាញ់ដាច់បទពិសោធន៍មួយហើយនឹងខ្ញុំទៅញ៉ាំបាយតែញ៉ាំបានថតអីអញ្ចឹងតបមកខ្ញុំញ៉ាំបាយហើយបើពវៀនកាហ្វេខ្ញុំធ្វើការអញ្ចឹងទៅក៏ត្រូវការបញ្ចេញចោលធំអញ្ចឹងខ្ញុំក៏ទៅបន្តិចហើយតបមកធម្មតា ត្រឡប់ខ្ញុំគឺពេលតែបន្ទប់ទឹកខ្ញុំអាកន្លែងគេអង្គុយខ្ញុំថាតែបាញ់លៀងអញ្ចឹងខ្ញុំបាញ់ទឹកដើម្បីបញ្ជាក់ទឹកនឹងចេញអញ្ចឹងខ្ញុំបាញ់លៀងអាប្រដាប់អាប្រដាប់អង្គុយពីលើហ្នឹងហើយវាចេញធម្មតាណាបាទយើងអង្គុយអឺទៅពេលយើងអឺហើយសៀតតដអាប្រដាប់បាញ់ទឹកមកបាញ់ឡើងចេញទឹកងាងរោយតើទៅពងគួយគិតថាចុំទុំទឹកអត់មានកណ្ដាស់ទេសំខាន់ខ្ញុំអាងតែចេះថាអូខេមានទឹកអីអញ្ចឹងទៅបីបន្
ាច់ប្រឡាក់អូចឹងយើងមិនទុកគូតពេលទុកតែកដែរខោយទុកតែកដែរគូតទៅពេកទៅងាយជួយស្ដាប់មកមានមនុស្សហត់ចេញទៅដកអាកន្លែងកដាសជូតមាត់គេជូតដៃយកមកខុយហែកជូតហែកអូយមកបាត់វិសាលក្នុងជីវិតក៏ទៅចំមិនមកគេចូលមកតន់ហ្នឹងមិនទៅអើយសំខាន់លើកខោហ្នឹងលើកបាំងតែមុខតែមានបាំងខុយខ្លាចបលាក់អូអត់មានទេណាគេដាក់កាមេរ៉ាខ្ញុំជួបទៅគាត់ហើយនេះតាគ្នា See you at Project ឥឡូវយើងមកដល់ខេត្តចេះហើយយ៉ាយើងញ៉ាំបាយថ្ងៃហើយបាត់យើងទៅ event តាមក្រោយនេះប្រាមិញគេងលក់នៅតាមស្រុកខាងមែនតើមិនហេតុដល់មកអត់ទេបងមកថាមើលរឿងដល់ដេកលក់អូខេណាបងអរគ្នាចឹងបន្ទាប់ពីការចាំអស់មួយម៉ោងយើងញ៉ាំមុននឹងញ៉ាំបាយហើយហើយត្រាតែពេលមកដល់ពេលទៅយើងចាំអស់មួយម៉ោងហើយដល់ពេលឥឡូវយើងបានចូលទៅហើយទីទៀតយើងនឹងចូលទៅក្នុងសាលាហ្នឹងដើម្បីចូលរួមជាមួយនឹងកម្មវិធី TV Talk Show ចុះស្ដីបងវាសួរវាសួរទៅងាយញ៉ល់ដៃពេកបាត់ទីឡើងចិត្តហ្នឹងបងយកឡើងចាឥឡូវយើងខិតទៅខាងមុខបន្តិចណាអូខេតាហេឡូហេឡូហេឡូyeah
ោគ្នាឥឡូវបេសកកម្មយើងបានបញ្ចប់ហើយយើងក៏បានជួបពួកគាត់ដែរ Tomorrow អូខេអ្នកនរគ្នាចឹងថ្ងៃនេះគឺជាថ្ងៃទី2ដែលយើងនៅខេត្តក្រចេះបាទហើយដល់ពេលទៅថ្ងៃហ្នឹងគឺយើងនឹងទៅដើរលេងនៅកម្ពីចំអត់សកម្មភាពទេបងខំថតអូចង់ទៅចង់ហូតសំដែងបងបាទកាមេរ៉ាមកចាក់មើលទឹកមុខបងសុំសុំសិនបងសុំចូលក្នុង vlog ដែរមិនតិចឆាច់ហ្មងយេឥឡូវយើងមកដល់គីប៉ាំកម្ពីហើយអូខេអញ្ចឹងយើងចុះទៅញ៉ាំបាយថ្ងៃនៅខាងក្រោមហ្នឹងហើយឲ្យអ្នកទាំងអស់គ្នាមើលទស្សនភាពពីលើនេះទៅបាទដាល់យើងអូល្អមែនណាស់អូយគឺសបល់ឡាមិនដែរមានអារម្មណ៍មិនដែរត្រមមុខនោះមានផ្លប់ណោតអត់ឡងភាសាទៀតអថតតែមើលផ្សោតមួយបងតែដែរមកកន្លែងកម្ពីនេះអូលេខទី1ដូចគ្នាលេខទី1លេខទី1បាទវាទឹកខ្លាមែនតើទឹកខ្លាមែនតើកាប់ស្រីបំផាក់បងងូតទៅជាអត់នៅហ្នឹងគេងូតទឹកអត់បងកន្លែងហ្នឹងកន្លែងងូតទឹកអូ1 hour later អូខេចឹងឥឡូវយើងទៅផ្ទះវិញហើយយើងបញ្ចប់ការញ៉ាំអីរបស់យើងហើយហើយយើងបញ្ចប់បេសកកម្មយើងនៅកញ្ចេះដូចគ្នាបាទសម័យមើលពេលដែលគេចង់មកលេងកន្លែងដែលស្ងាត់ស្ងៀមស្ដាប់ទឹកស្ដាប់អីហើយស្ាប់តែមកជួបតធុងបាសជួបតចាក់បាសតតរតតតវាងាងបបិនណាគ្រាន់តែជាកំណត់របស់ខ្ញុំឯណាហើយអ្នកនរគ្នាអាចគិតមើលហើយបញ្ចេញមតិខាងក្រុមផងអញ្ចឹងមកខ្ញុំសង្ឃឹមថាបន្ទាប់ពីបានដឹងរឿងនឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបើកចិត្តឲ្យតលីក្នុងការសុបាយចែកគ្នាសុបាយមកយើងមកយើងគួរដឹងថាគេសុបាយលក្ខណៈគេយើងសុបាយលក្ខណៈយើងមានកម្រិតណាមួយអញ្ចឹងណាហ្នឹងហើយកុំបើកបាសឮឮពេកខ្លងណាស់អ្នកទាំងអស់គ្នានិយាយមែនអូខេអរគុណអ្នកទាំងអស់គ្នាមែនទែនដែលបានតាមដានទស្សនាវីដេអូនេះតាមប្រដាមថតចប់បើសិនជាចង់កុំភ្លេចចុច like ចុច share មួយផងហើយ comment នៅខាងក្រោមបញ្ចេញមែនទែនអ្នកទាំងអស់គ្នាផងហើយខ្ញុំសង្ឃឹមម្ដងទៀតផ្ដាំហើយផ្ដាំទៀតថាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបើកចិត្តឲ្យទូលាយក្នុងការចែកគ្នាសប្បាយបើសិនទៅកន្លែងចឹងចឹងកុំបើកបាសឮពេកគួររៀនយកចិត្តគេដាក់ចិត្តខ្លួនឯងផងហើយអរគុណមែនទែនបើសិនជាអត់ទាន់ subscribe ទេកុំភ្លេចចុច subscribe ផងហើយបើសិនចង់មើលវីដេអូទៅទៀតអាច click ខាងនេះឬក៏ខាងនេះបានអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ